ភិបាលស្រុកជាំខ្សានខេត្តព្រះវិហារបានដឹកនាំកម្លាំងចម្រុះរៀបចំសម្ដាប់ធ្នាប់នៅផ្សារស្រអែមនៅព្រឹកថ្ងៃទី24ខែកញ្ញាឆ្នាំ2015នេះលោកជាគឹមសេងអភិបាលស្រុកជាំខ្សានលោកចក់សម្បត្តិព្រះរាជអាជ្ញារងអមសាលាដំបងខេត្តព្រះវិហារនិងកម្លាំងសមត្ថកិច្ចចម្រុះជាច្រើនរូបទៀតបានចុះរុះរើតូបលក់ដូរមួយចំនួននៅផ្សារស្រអែមក្នុងគោលដៅរៀបចំសម្ដាប់ធ្នាប់សាធារណៈក្រោយការនោះលោកជាគឹមសេងបានមានប្រសាសន៍ថាលោកអភិបាលខេត្តព្រះវិហារនិងអាជ្ញាធរជាតិព្រះវិហារបានចេញសារាចរណែនាំអស់រយៈពេល15ថ្ងៃកន្លងមកហើយប៉ុន្តែក្រុមអាជីវករនៅតែមិនព្រមអនុវត្តតាមសេចក្តីសម្រេចនោះទេហើយរហូតមកដល់ថ្ងៃទី24ខែកញ្ញានេះលោកក៏បានសម្រេចដឹកនាំកម្លាំងចម្រុះចុះរុះរើតូបតែម្ដងដោយទុកឲ្យឃ្លាតពីចំណីផ្លូវយ៉ាងតិចក៏15ម៉ែត្រដែរគូបញ្ជាក់ថាកន្លងទៅដោយខ្វះការយល់ដឹងពីសម្ដាប់ធ្នាប់បងប្អូនអាជីវករបានប្រើប្រាស់ចិញ្ចើមផ្លូវសាធារណៈដាក់តាំងទំនិញលក់ដូរយ៉ាងអនាធបត័យដែលធ្វើឲ្យមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុខភាពនិងការធ្វើចរាចរណ៍របស់ភ្ញៀវជាតិនិងអន្តរជាតិដែលមកកំសាន្តប្រាសាទព្រះវិហារ